សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងណែនាំអ្នកទាំងអស់គ្នាមួយអំពីអាហារូបករណ៍100%ទៅសិក្សានៅប្រទេសឆែកអ្នកទាំងអស់គ្នានៅប្រទេសឆែកគឺមានសាកលវិទ្យាល័យជាច្រើននៅក្នុងនោះសុទ្ធតែសាកលវិទ្យាល័យល្បីៗហើយអ្នកទាំងអស់គ្នាបើសិនជាចង់ធ្វើការដាក់ពាក្យអត់ចាំបាច់ភ័យទេបើសិនជាអ្នកទាំងអស់គ្នាថាអឺអត់ខ្ញុំអត់មានលុយក៏ដូចជាអត់មានថវិកាគ្រប់គ្រាន់ទេហើយអត់ដឹងថាទៅរកព័ត៌មានមកពីណាទៀតគឺឡើងបារម្ភឯអ្នកទាំងអស់គ្នាសម្រាប់អាហារូបករណ៍មានរហូតដល់ទៅ100%ដែលនៅក្នុងនោះអ្នកទាំងអស់គ្នាគឺជាប់ទៅអត់ចាំបាច់ភ័យទេគឺគេចេញឲ្យយើងទាំងថ្លៃសាលាកន្លែងស្នាក់នៅគេមានទាំងប្រាក់ឧបត្ថម្ភប្រចាំខែផងដែរអញ្ចឹងអត់ចាំបាច់ខ្វល់ទៀតទេថាអត់មានហិរញ្ញវត្ថុក៏ដូចជាថវិកាអីអត់ដឹងថាត្រូវធ្វើម៉េចមួយវិញទៀតអ្នកទាំងអស់គ្នាខ្ញុំចង់ចែករំលែកបន្តិចការដាក់ពាក្យអាហារូបករណ៍នៅពេលដែលអ្នកទាំងអស់គ្នាទៅសិក្សានៅក្រៅប្រទេសមិនថាប្រទេសណាទេមិនថាសាកលវិទ្យាល័យមួយណាទេក៏សិតសឹងតែត្រូវការ admission ពីសាលាអញ្ចឹងទេអ្នកទាំងអស់គ្នាមួយវិញទៀតគឺពិន្ទុ IELTS ឬក៏ TOEFL អីក៏សំខាន់ដែរអញ្ចឹងបើអ្នកទាំងអស់គ្នាអត់មាន IELTS អត់មានអីទេគួរតែត្រៀមខ្លួនពីឥឡូវទៅហើយបើអត់ដឹងថាទៅរកត្រៀម IELTS នៅណាក៏ដូចជាអត់ដឹងថាត្រូវធ្វើម៉េចដើម្បីដឹងពីការស្នើសុំ admission ពីសាលាអីអ្នកទាំងអស់គ្នាធ្វើការប្រឹក្សាជាមួយនឹងខាង Study Abroad Center របស់យើងបាននៅក្នុង Study Abroad Center ពួកគាត់មានទាំងអស់អ្នកទាំងអស់គ្នាមិនថាបង្រៀនអ្នកទាំងអស់គ្នាពីការដាក់ពាក្យស្នើសុំអាហារូបករណ៍មិនថាវគ្គរៀនត្រៀម IELTS ផ្សេងផ្សេងទេហើយមួយវិញទៀតគឺសុទ្ធសឹងតែមានអ្នកជំនាញដែលគាត់ធ្លាប់មានបទពិសោធន៍អត់តិចឆ្នាំទេអ្នកទាំងអស់គ្នាអត់ប្រវាក់ទេអញ្ចឹងបើសិនជាចង់រកជំនួយជួយអ្នកទាំងអស់គ្នាក្នុងការស្នើសុំ admission ពីសាលាក្នុងការជួយ process ឯកសារមិនថា personal statement ឬក៏ recommendation អីពីគ្រូអីទេពួកគាត់មានទាំងអស់អ្នកទាំងអស់គ្នាហើយបើអ្នកគ្នាអត់ដឹងថាអឺខ្ញុំជាប់ហើយគួរត្រៀមខ្លួនមិនអីមិនគឺមករកខាងយើងមកអត់ប្រវាក់ទេអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ដាក់អាហារូបករណ៍ទៅសិក្សានៅឯប្រទេសឆែកដែលអាហារូបករណ៍100%ក៏ដូចជាត្រៀមប្រឡង IELTS ឲ្យបានពិន្ទុស្គរច្រើនអ្នកទាំងអស់គ្នាធ្វើការប្រឹក្សាជាមួយនឹងខាង Study Abroad Center របស់យើងបានឬក៏អ្នកទាំងអស់គ្នាទំនាក់ទំនងតាមរយៈ Telegram 098 313 868ចឹងអ្នកទាំងអស់គ្នាសម្រាប់ការិយាល័យរបស់យើងក៏នៅខាងបឹងតវៃដែរបើអ្នកទាំងអស់គ្នាចង់មកផ្ទាល់ក៏បានដែរណាគ្រាន់តែchat ចូល Telegram ជាមួយនឹងក្រុមការងាររបស់យើងក៏នឹងទម្លាក់ទីតាំងជូនផងដែរអរគុណច្រើនអ្នកទាំងអស់គ្នា។